នេះបងប្អូនបាទការវាយខ្យល់បាទអូបាទកែងជង្គង់មកកプレដូចគ្នាបាទយប់នេះម៉ោង7យប់បាទដឹងគ្នាហើយបាទសម្រាប់ការប្រកួតបាទគូបាទការពៀខ្សែក្រវ៉ាត់បាទរបស់ផលសុភ័ណ្ឌបាទជាមើលថាតម្រៃប្រពៃគិតផលសុភ័ណ្ឌរបស់យើងការពៀខ្សែក្រវ៉ាត់បានឬក៏យ៉ាងណាដែរអញ្ចឹងបងប្អូនយើងបាទកំភ្លេចគ្រប់តរបាទជួយបាទផ្ដល់កម្លាំងចិត្តដល់បាទផលសុភ័ណ្ឌម្នាក់មួយផងបងប្អូនណាបាទសារលើកទឹកចិត្តគាត់ម្នាក់មួយផងបាទព្រោះខ្សែក្រវ៉ាត់នេះមិនធម្មតាទេតម្រាំនឹងបានឥឡូវនេះយកមកដាក់ឲ្យគេទៅដើមអញ្ចឹងសម្រាប់ថាការទៅដើមនេះសង្ឃឹមថាផលសុភ័ណ្ឌការពារបាននេះឲ្យដៃគូបាទផលសុភ័ណ្ឌកំពុងតែញញឹមសាច់ដាក់ទៅពីវាយខ្យល់ហើយផលសុភ័ណ្ឌសំឡក់សំឡងដាក់វិញហើយបាទយប់នេះដឹងគ្នាហើយបាទម៉ោង7យប់បាទពីស្ថានីយ៍ទីតួថោនយ៉ាបាទនេះហើយបាទជាការវាយខ្យល់រវាងអ្នកទាំងពីរបាទអាយ៉ាបាទឡាកអនជានេះក៏ថាអត់បញ្ហាទេបាទចកេះរបស់គាត់គឺប្រើការបានមើលទៅម្ដងលហាលហួនណាបាទខ្ញុំដល់សង្ឃឹមថាម្យ៉ាងឯងផលសុភ័ណ្ឌប្រើកែងឆាបរបស់គាត់បាទព្រោះផលសុភ័ណ្ឌភាគច្រើនគឺកែងឆាបល្អណាស់បាទប៉ុន្តែប្រយ័ត្នការទាត់របស់គេតិចបាទព្រោះជើងដៃគេលឿននេះរបស់ជង្គង់បត់កែងខ្លីដៃវាយវែងវែងបត់កែងជង្គង់លើកបានខ្ពស់ពស់ទៀតអូបាទអាចនឹងប្រើជង្គង់ហោះណាបាទម្នាក់នេះបាទអូបាទមើលទៅលះលួនមែនតើបាទអញ្ចឹងបាទធ្វើការងារធ្ងន់បន្តិចហើយបាទសម្រាប់តម្រូវប្រតិកម្មផលសុភ័ណ្ឌយើងបាទកុំភ្លេចជួយគ្រប់គ្រងបាទផ្ដល់កម្លាំងចិត្តដល់សុផលសុភ័ណ្ឌម្នាក់មួយបងប្អូនបាទនេះគឺជាការបាទថតត្រៀមបាទសម្រាប់ស្អែកនេះបាទម៉ោងអេសម្រាប់យប់នេះម៉ោង7យប់បាទយប់នេះម៉ោង7យប់បាទពីស្ថានីយ៍ទទួលថោនណាខ្ពស់ជាងផលសុភ័ណ្ឌបាទហើយមើលទៅកាយសម្បទារបស់គេក៏យល់លហាលហួនដែរប៉ុន្តែផលសុភ័ណ្ឌរបស់យើងក៏មិនធម្មតាដែរគឺការហ្វឹកហាត់របស់គាត់ពេញល្អណាស់បងប្អូនបាទអញ្ចឹងមានតែការលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់ផលសុភ័ណ្ឌម្នាក់មួយ